តារាសម្ដែងសវណ្ណឡាងទំលាយពីមូលហេតុមិនសូវថតរឿងខណៈមានគេថាធ្លាក់ខ្លួនមកលក់កាហ្វេចាស់សវណ្ណឡាងក៏ជាតារាសម្ដែងដែលធ្លាប់មានប្រជាប្រិយភាពនិងទីផ្សារការងារខ្ពស់ដែរតែចុងក្រោយនេះតារាសម្ដែងរូបនេះមិនសូវមានសកម្មភាពនៅក្នុងការថតរឿងថ្មីថ្មីដូចមុនទេផ្ទុយទៅវិញគេបែរជាឃើញសវណ្ណឡាងងាកទៅបើកមុខរបរសម្ញមួយគឺលក់កាហ្វេដែលធ្វើឲ្យអ្នកគ្រប់គ្រងមួយចំនួនលើកឡើងថាធ្លាក់ខ្លួនមកលក់កាហ្វេវិញម្ដងបាទតាមការលើកឡើងរបស់សវណ្ណឡាងបានឲ្យដឹងថាមានគេតាក់ទងនាងថតរឿងជាហោហែតែរឿងខ្លះនាងមិនទទួលដោយសារសាច់រឿងមិនត្រូវចិត្តហើយខ្លះក៏ខុសតម្លៃជាដើមដោយសារតែបែបនេះទើបមិនសូវឃើញស្រីស្អាតរូបនេះលេចមុខញឹកញាប់នៅក្នុងការសម្ដែងដោយតារាដតីដើម្បីឲ្យអ្នកគាំទ្របានច្បាស់តារាសម្ដែងសវណ្ណឡាងបានរៀបរាប់ថាមានគេខ្លះនិយាយថាម្ដេចខ្ញុំក៏ធ្លាក់ខ្លួនមកលក់កាហ្វេអញ្ចឹងតែសម្រាប់ខ្ញុំមិនថាការងារឬរកស៊ីអ្វីឡើយឲ្យតែសុចរិតមិនកេងប្រវ័ញ្ចគេនិងមិនធ្វើបាបអ្នកណាមួយគឺខ្ញុំនឹងធ្វើអ្នកខ្លះគាត់អាចមើលមកគិតថាការរកស៊ីខ្ញុំវាតូចមិនសមនឹងខ្ញុំតែសម្រាប់ខ្ញុំសប្បាយចិត្តនឹងធ្វើវាអាចមិនល្អមើលតែល្អបើថ្ងៃសៅរ៍ឬថ្ងៃអាទិត្យខ្ញុំអាចលក់បាន100កែវជាងទៅ200កែវសម្រាប់ការថតរឿងវិញមានគេតាក់ទងមក3រឿងដែរតែការថតរឿងខ្ញុំមិនមែនចេះតែទទួលទេខ្ញុំត្រូវមើលសាច់រឿងដែរទើបទទួលហើយរឿងខ្លះទៀតត្រូវថតចំថ្ងៃខ្ញុំលក់រវល់ការងារផ្ទាល់ខ្លួនហើយរឿងខ្លះទៀតខុសតម្លៃអរគុណមែនទែនដែលនៅតែស្រឡាញ់និងគាំទ្ររបស់គ្នាទាំងអស់រហូតមកបើតាមការបញ្ជាក់របស់សវណ្ណឡាងមិនមែនធម្មតាទេត្បិតជាមុខរបរតូចតាចមែនតែពេលខ្លះឃើញថានាងអាចលក់បានដល់ទៅ200កែវក្នុងមួយថ្ងៃឃើញថាកកកបគួសំគួរឲ្យដឹងដែរថាក្រៅពីតារាសម្ដែងសវណ្ណឡាងក៏ធ្លាប់ជាតារាចម្រៀងនៅក្នុងផលិតកម្មហងមាសម្នាក់ដែរតែក្រោយមកនាងក៏ផ្អាកអាជីពមួយនេះដោយងាកមកចាប់ការសម្ដែងរឿងវិញម្ដងដៃគូដែលស័ក្តិសមជាមួយស្រីស្អាតរូបនេះកន្លងមកគឺកំឡោះសង្ហាលឹមជាឡាយដែលកន្លងមកអ្នកទាំងពីរធ្លាប់ត្រូវបានแฟนๆគូកងជាគូស្នេហ៍ទៀតផង
ចាហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាសូមអរគុណសូមជម្រាបលា